ជួយទាំងអស់គ្នាកន្លែងនេះខ្ញុំមិននឹកស្មានថាខ្ញុំធ្វើល្អដល់ថ្នាក់ហ្នឹងនេះខ្ញុំលេងសូននេះមើលគឺបាន triple kill មេយ៉ាននៅមួយទៀតតើទទួលបានអ្វីដែរគេយើងគឺសាវែកបាទ OK អញ្ចឹងចាប់ផ្ដើមក្បាលហ្គេមរបស់យើងយើងលេងជាមួយនឹងសុន Jungle បាទដោយសារតែលេង EXP សុនគេច្រើនលេងចាញ់លេងគេវាលេងរៀងយូរគេ sell play យូរតិចបានលេង team fight ចេញបើយើងលេង Jungle team យើងអាចកើតជាងបាយបានដូចគ្នា OK ចាប់ផ្ដើមមកយើងស៊ីសាប់ទូចសិនទៅដោយសារឥឡូវ meta គេ update ថ្មី ពេលយើងស៊ីសាទូចបាន level ខ្ពស់ជាងតទៅពីយើងបាន level 2យើងមកស៊ីបើខៀវអឺយើងស៊ីបើខៀវហើយយើងទៅស៊ីបើហំខ្លាចគេយកបើហំយើងបាទកុំបន្លាយទៅស៊ីសាទូចច្រើនពេក OK ស៊ីបើហំមើលគ្នាយើងជាមួយនឹង MM ខាងយើងគឺទទួលបាន first slot ជាមួយនឹងមីយ៉ាហើយខាងនោះ mid lane ក៏យើងនៅវាយឈ្នះ lane គេដែរស៊ីសលៀបដាច់ខាងមីគេបាន OK យើងស៊ីសាទូចឆ្មក់មួយមួយដើរក៏ចិត្តកើត level 4ក៏ចិត្តកើតតើខាងនោះយើងអាចវាយចេញបានទេបាទ EHP គេបាទទី1ជាមក skill បាទគេរត់ទៅបាត់ហើយតែយើងអាចតាមបានតាន់ទេដោយសារ trade វាយយើងអត់កើតបានមក kill បាទ early game តែប៉ុណ្ណេះវាយគេបើហើយឲ្យតែបានមួយ kill ពីរ kill early game សុនដូចជាមានទឹកមាត់លេតែម្ដងយើងមកស៊ី turtle ចាក់ស្ដែងអត់ឃើញ jungle គេនៅហ្នឹងទេតែប្រហែលជា jungle គេនៅស៊ីបើខៀវខាងគេហ្នឹងហើយអ៊ីនធឺណិតខ្ញុំមាន slow វាតាក់តាក់មើលតែអ៊ីនធឺណិតដឹងហើយលឿងក្រហមលឿងក្រហមចឹងទៅយើងពិបាកលេងដែរហើយមិនអីទេថ្ងៃវាយកន្លែងនេះចេញបានបាទកន្លែងនេះឡាប់ពងស៊ីមីគេបាន អេដូចជាមែនទេអីយើងអ្នកវាយទេបាទ OK យើងកោបោះគេមួយមួយសិនទៅអាមនដឹងកាត់ស្អីអង្គុយស៊ីបោះអត់ទេអង្គុយដេញឯងណាអើយដេញតន់សុនទេ OK កន្លែងនេះយើងតេស្តមួយមួយសិនមកអាតេស្តមួយមួយសិនអាមនដូចជាគ្មានមកផាយជាមួយសុនទេអាមន team នេះ មិននិយាយអ្នកលេងចាក់ខ្លាំងទេណា អមនេះមិនទឹកមិនទឹកទៅហើយ OK យើងមកស៊ីបើយើងសិនសិនទៅកុំបាយច្រើនពេកធ្វើឲ្យយើងនោះវា level តូចដូច្នេះយើងគួរតែបាយ person មួយមួយគ្នាយើងទៅយើងយើងកន្លែងមើលមេនីម៉ារបស់យើង EHP ប៉ះជាមួយនឹង EHP កំពុងតែតេស្តបដាបដាហើយហើយឲ្យយើងនេះស៊ីបើធម្មតា OK បើលេងលេងវិញទៅដោយសារសូននៅ early game គឺយើងកុំ focus លើវាយយ៉ាងពេកយើងស៊ីសាប់ស៊ីអីទៅហើយដើរជួយគ្នាយើងជាពិសេសរកកន្លែងណាដែលមានជុំជុំគ្នាដើម្បីទៅជួយបើយើងវាយ solo វាច្រើនវាអត់ចេះគេទេ early game ណាចឹងយើងវាយមួយមួយចឹងទៅដោយលក្ខណៈចាស់ស្ដែងចឹងតេះគេអស់ឈាមទៅណាកុងត្រេតសាប់មួយមួយចឹងទៅអញ្ចឹងសម្រាប់គ្នាយើងដែលបានមកមើលហើយខ្ញុំភ្លេចដាក់ like បេះដូងម្នាក់មួយដាក់ like មួយដាក់ subscribe ម្នាក់មួយមកដើម្បីទទួលបានវីដេអូថ្មីៗយើងទៅថ្ងៃកន្លែងនេះ double kill ឃើញទេលេខតេស្តតេស្តអញ្ចឹងសូនមួយឈឺអត់អីហ្គេមពេលដែលយើងមានលុយតែពេលយើងអត់លុយយើងវាអត់ចេញទេជាពិសេស hero គេតាមតានណាណាអត់និយាយយើងវាអត់ចេញទេទល់ late game បានយើងអាចកុំឲ្យធំវាយចេញគេយើងស៊ីសាត់មួយមួយសិនមកកលេចទៅមើល turtle ក៏បានកើតតែយើងទៅស៊ី turtle ឬក៏យើងនៅចាំ gold lane ដើម្បីឆ្មក់មីយ៉ាជាមួយនឹងអេងឡានេះកន្លែងនេះយើងឆ្មក់ទៅតែម្ដងវាយបានអេងឡា unstoppable មីយ៉ាកំប្រឹងសាប់ដាក់ inspire ផងនៅតែមកឈ្នះ pro សុនរបស់យើងតែម្ដងកលេចទៅមើល kill គឺយើងទទួលបាន6 kill បាត់ទៅហើយហើយយើងនឹងដើរឆ្ពោះទៅរក turtle តែម្ដងកុំឲ្យអូកាឡាពេលយូរពេកគេស៊ីបាត់ឡាហើយដោយសារនៅក្នុងហ្គេមនេះ team យើងតែខ្លាំងខ្លាំងគ្រាន់បានដែរយើងទទួលបាន10 kill ហើយខាងគេទៅបាន3 kill ទេ តែ skin សិតអភិជនជាមួយចាក់ស្ដែងបានហើយហើយហ្នឹងហើយពេលយើងមានណាគេដៃសូនខ្លះ comment ម្នាក់មួយហ្នឹងខ្ញុំលេងសូន500ម៉ាច់ vintage 60លេងសូវខ្លាំងប្រហែលទេដោយសារតែយើងលេង solo ហើយ rank កំសូវខ្ពស់ដែរត្រឹម70ជាងតែប៉ុណ្ណោះដោយសារលេង solo លេងបានតែ200ម៉ាច់ជាងអីហ្នឹងអត់មានពេលលេងអឺ solo យើងដឹងហើយពីរដៃឈ្នះមួយដៃចាញ់ខ្លះចាញ់ចាញ់ឈ្នះឈ្នះអីចឹងណាបាទងាយឡើងហើយយើងអត់មាន team fight យើងអត់មាន team លេងមួយអញ្ចឹងអត់មាន sport លេងអញ្ចឹងយើងមិនងាយឡើងដែរគេថាតែ solo តយើង focus លេងហើយប៉ះ team ល្អល្អដែរយើងលេងចេញអញ្ចឹងណាកន្លែងនេះរកស៊ីអាម៉នតែអាម៉នគេច្រើនតាំងកាយវាវាយអត់កើតយើងមកប៉ះចំមេគេវិញមេគេក៏មានអាទីវាលោតចេញក្រៅទៅក្រោយវិញយើងដកថយសិនមកយើងគុំលើអូកាឡាស៊ីកលេនរបស់គេច្រើនពេកមកបើខៀវមើលបើខៀវគេជាកើតអឺតែមើលទៅយើងជាចៅយើងស៊ីបោះទួយសិនទៅមើលខាង EXP វិញ EXP នេះមានឯងកាឡាចូលខ្លួនយើងបើកអាទីហើយវាបានដែរឬទេបាទមួយដៃនឹងអាចដាច់មកដាច់ទេគេដាក់ឈាមច្រើនពេកយើងច្រកឆ្មក់អមនៅធ្វើស៊ីយើងដែរយើងបាំងកាយចេញបាត់ទៅហើយ OK ហើយចាក់ស្ដែងបានតេះតេះទៅគ្នាយើងអមនអើយអមនតើប្អូនចង់រត់ទៅណារត់នៅរួចក៏យ៉ាងណាបាទរត់បាត់ហើយបាទស៊ីខាងគេតែវាសៀនកើតនៅក្នុង trade ច្រើនពេក OK អញ្ចឹងវីដេអូនេះយើងនិយាយបានប៉ុណ្ណឹងទាំងអស់គ្នាអាចមើលវីដេអូ gameplay ជាក់ស្ដែងបាន ការរស់នៅបន្ទប់ជួលតម្លៃ30ដុល្លារដែលល្បីថាថោកកប់សេរីតែបែរជាថែមជូនខ្មោចស្រីសក់វែងអង្គុយញញឹមលើពីដានកំដររាល់យប់នេះគឺជាមេរៀនដ៏ធំមួយប្រចាំជីវិតខ្ញុំវាជារឿងកំសត់លាយសំណើចលាយទឹកភ្នែកដែលបង្រៀនខ្ញុំឲ្យជឿជាក់លើពាក្យចាស់ពោលថារបស់ថោកមិនដែលល្អរបស់ល្អមិនដែលថោកពីមុនអាវិតនេះទោះថោកកម្រិតណាឲ្យតែសន្សំលុយបានគឺយកទាំងអស់ប្រវត្តិរូបរបស់ខ្ញុំតាំងពីនៅរៀនគឺល្បីរឿងកំណាញ់តែម្ដងមានកញ្ចប់ហួតដលេក៏ទិញស៊ីខោអាវជួយជុះទិញតាំងពីហែកក្លៀកយកមកដេពាក់វិញឲ្យតែសល់លុយតែឥឡូវគុំថាឡើយត្រឹម30ដុល្លារទោះឲ្យនៅ free ថែមលុយឲ្យចាយទៀតក៏អាវិតរត់ចោលស្បែកជើងដែរព្រោះអ្វីដែលខ្ញុំបានជួបវាធ្វើឲ្យខ្ញុំដឹងថាលុយសន្សំបានយកទៅទិញថ្នាំពេទ្យព្យាបាលជំងឺកាំងបេះដូងអត់គ្រាន់ទេរឿងនេះបានកើតឡើងកាលពីខ្ញុំទើបតែរៀនចប់ថ្មីហើយចុះមកភ្នំពេញរកការងារធ្វើជាលើកដំបូងបងប្អូនដឹងស្រាប់ហើយក្មេងតាមខេត្តទើបឡើងមកភ្នំពេញលុយក្នុងហោប៉ៅមានតែប្រមាណសន្លឹកស្ដើងបើមិនត្បិតត្បៀតរស់មិនរួចដើររកបន្ទប់ជួលឡើងចង់កោងខ្នងដើរសឹងតែសឹកបានស្បែកជើងផ្ទាត់កាត់កម្ដៅថ្ងៃ40អង្សាកន្លែងខ្លះស្អាតមានម៉ាស៊ីនត្រជាក់ត្រឹមត្រូវតែតម្លៃឡើង60 70ដុល្លារមិនទាន់គិតថ្លៃទឹកភ្លើង តាំងពីថ្លៃសម្រាមរហូតដល់ថ្លៃសន្តិសុខយាមផងកន្លែងខ្លះថោកមែនតែបន្ទប់តូចប៉ុនប្រអប់គីប1ម៉ែត្រ4ជ្រុងចូលទៅដល់ធំក្លិនស្អុយដោយរន់កណ្ដូរងងាប់ដល់ពេលកំពុងតែអស់សង្ឃឹមដើរអូសជើងកាត់តាមច្រកឌឿងហែមួយក្បែរផ្សារតូចដែលពោពេញដោយក្លិនទឹកស្អុយលូខ្ញុំក៏កលេចទៅឃើញក្រដាសពណ៌លឿងមួយសន្លឹករាងចាស់ស្លេកពណ៌បន្តិចបិទនៅនឹងមង្គលភ្លើងក្រដាសនឹងសរសេរអក្សរធំដោយប៊ិចពើតក្រហមថាមានបន្ទប់ជួលទូលាយខ្យល់អាកាសបរិសុទ្ធស្ងាត់ល្អមានបន្ទប់ទឹកក្នុងតម្លៃត្រឹមតែ30ដុល្លារក្នុងមួយខែចុះឈ្មោះថ្ងៃនេះ free ថ្លៃទឹកមួយខែយីគ្រាន់តែឃើញលេខ30ដុល្លារភ្លាមភ្នែកខ្ញុំភ្លឺដូចគេបញ្ចាំពិលភ្លឺជាងជីវិតអ្នកខ្លះត្រូវគេបោកឡើងដូចកង្កែបបោកហើយមិនទាន់រៀមទៀតខ្ញុំគិតក្នុងចិត្តថាម៉ាអេម៉ងអាវិនជួបរបស់ល្អហើយវិញព្រះពិតជាតាមថែរក្សាមនុស្សតស៊ូមែនមិនចាំយូរខ្ញុំក៏ទេទៅលេខទូរស័ព្ទនៅខាងក្រោមក្រដាសនឹងភ្លាមអ្នកលើកទូរស័ព្ទជាសម្លេងស្ត្រីចំណាស់ម្នាក់គាត់និយាយដោយសម្លេងស្អកប្រាប់ឲ្យខ្ញុំដើរចូលតាមផ្លូវតូចនឹងមកផ្ទះគាត់នៅចុងផ្លូវពណ៌បៃតងចាស់ដើរតាមក្លិនកាមលិះទៅនឹងឃើញហើយទៅដល់ភ្លាមខ្ញុំឃើញផ្ទះមួយរាងចាស់ទ្រុឌទ្រោមស្លែដុះពេញជញ្ជាំងពណ៌បៃតងនោះនៅមុខផ្ទះខ្ញុំឃើញមានម្ចាស់ផ្ទះម្នាក់រាងម៉ាប់កំពុងអង្គុយទំពាស្លាលើគ្រែឫស្សីគាត់ញញឹមស្រស់ណាស់ស្រស់ខុសធម្មតាស្រស់រហូតដល់ឡើងក្រហមមាត់ចេញធ្មេញដល់ក្រហម ដោយសារស្រាមលោគាត់ទាំងកាកតែម្ដងទឹកស្លាហូរហៀបនឹងស្រក់ដល់ចង្កាគាត់សម្លឹងមើលខ្ញុំតាំងពីក្បាលដល់ចុងជើងរួចសួរថាក្មួយឯងមករកមើលបន្ទប់មែនខ្ញុំក៏ងក់ក្បាលញាប់ស្មេដូចទៅគួតស៊ីពងគាត់ក៏ដើរនាំមុខខ្ញុំឡើងជណ្ដើរផ្ទះជួលនឹងជារាងអាគារចាស់ងងឹតស្លុបសំបីតែពេលថ្ងៃជណ្ដើរធ្វើពីឈើដើរទៅលន់សូងងឹតងក់ងឹតងក់ឡើងចង់បាក់ ហាក់ដូចជាវាចង់ប្រាប់យើងថាកម្លាំងទៅអីអញ្ចឹងគាត់នាំខ្ញុំឡើងទៅដល់ជាន់ទី4ដែលជាជាន់លើគេបង្អស់នៅជាន់នឹងមានបន្ទប់តែមួយគត់គឺបន្ទប់លេខ404ពណ៌ទ្វាររាងក្រហមក្រម៉ៅគ្រាន់តែឃើញលេខ404ភ្លាមខួរក្បាលខ្ញុំលោតសញ្ញាសួរមួយបាត់ទៅហើយពួក IT តែតកកដូចខ្ញុំឃើញលេខ404ដឹងតែ error not found តែម្ដងគឺមានន័យថាជីវិតឯងចប់ហើយអាពេលតែដោយសារលុយវាមានអំណាចជាងខ្ញុំក៏ធ្វើមិនដឹងមិនឮលួងចិត្តឯងថាគ្រាន់តែជាតួលេខមីងម្ចាស់ផ្ទះចាក់សោបើកទ្វារក្រាស់ខាងក្នុងបន្ទប់ទលីមែនបងប្អូនតែខ្យល់វារៀងហប់ធំក្លិនដូចថ្នាំពេទ្យលាយក្លិនធូបប្រហើរប្រហើរនិងក្លិនដូចរបស់អ្វីមួយប្អូនមិនមិនដឹងខ្ញុំងើបមើលពីដានឃើញមានស្នាមទឹកដក់រាងធំមួយនៅចំកណ្ដាលរាងដូចរាងកាយមនុស្សដេកកោងកងខ្ញុំក៏សួរមីងថាមីងពីដាននឹងលិចទឹកមែនបានជាដកអញ្ចឹងចុះបើភ្លៀងមកវាមិនស្រក់សើមពុកខ្ញុំអស់ហើយមីងគាត់សើចកក្អឹកសើចឡើងរង្គើក្បាលពោះរួចតបថាអត់ទេក្មួយអត់លិចទេកាលមុនមានក្មេងស្រីម្នាក់នៅនឹងនាងចូលចិត្តចម្អិនម្ហូបប្រឡាក់ពីដាននឹងណាក្មួយឯងនៅទៅថោកតែ30